សម្រាប់ដែកដែលត្រូវផ្គុំអ្នកទាំងអស់គ្នារៀបដែកវែងដាក់វែងដែកខ្លីយើងដាក់ខ្លីមួយដុំអញ្ចឹងមុខដែលត្រូវភ្ជាប់ហ្នឹងវាមានដែកចំនួន3អាដែកជើងបញ្ឈរឡើងហ្នឹងអញ្ចឹងមានដែកកណ្ដាលដែកលើដែកក្រោមអញ្ចឹងដែកកណ្ដាលហ្នឹងយើងភ្ជាប់គ្នាជាមួយផ្នែក3ដែកហ្នឹងចូលគ្នាតែម្ដងអញ្ចឹងអាហ្នឹងសម្រាប់ធ្វើជើងបញ្ឈរឡើងទៅខាងលើសម្រាប់ដែកខ្លីនេះគឺយើងមួលបញ្ចូលគ្នាសម្រាប់ធ្វើបាតលើនិងបាតក្រោមអញ្ចឹងដែកខ្លីភ្ជាប់ជាមួយនឹងដែកខ្លីដែកវែងគឺយើងត្រូវដាក់ជាមួយនឹងដែកវែងដែកវែងគឺមាន3កង់ខ្លីមានតែ2កង់ទេអញ្ចឹងអ្នកទាំងអស់គ្នាមួលបញ្ចូលហើយចាំយើងភ្ជាប់ជ័រតែម្ដងជ័រកែងកែងហ្នឹងណាអញ្ចឹងយើងភ្ជាប់មុនគេគឺភ្ជាប់បាតខាងក្រោមហើយបន្ទាប់មកចាំយើងឡើងជើងឆ្វេងស្ដាំហើយតមកចាំភ្ជាប់បាតខាងលើអញ្ចឹងពេលដែលភ្ជាប់បាតហើយអ្នកទាំងអស់គ្នាស្រួលសម្រាប់តឡើងសាច់កណាត់អត់ពិបាកតឡើងទេចឹងពេលដែលភ្ជាប់រួចរាល់គឺយើងអាចដាក់តឡើងទៅជារូបរាងដូចក្នុងរូបភាពនៅខាងស្ដាំដៃតែម្ដងបាទគឺរូបរាងបែបហ្នឹងហើយចាំចាប់ផ្ដើមតឡើងសាច់កណាត់សាច់កណាត់នៅពេលដែលដាក់តឡើងអ្នកទាំងអស់គ្នាឃើញអាកែងកែងវាហ្នឹងគឺនៅតាមកែងសាច់កណាត់ដូចគ្នាកុំទាញខ្លាំងពេកអ្នកទាំងអស់គ្នាមើលវាសិនថាវាចូលតាមកែងអស់នៅចាំយើងទាញបើកាលណាអត់ទាន់ចូលអស់ទេយើងទាញប្រយ័ត្នវាលហែកអញ្ចឹងយើងទាញមុនទាញយើងត្រូវមើលដូចគ្នាយើងទាញឲ្យវាតឹងតឹងពីបាតទៅអស់ហើយចាំយើងទាញនៅផ្នែកខាងលើអាហ្នឹងបានធ្វើឲ្យទូហ្នឹងគឺវាចូលគ្រប់កលៈបានល្អទាំងអស់ហើយពេលរូតពេលអីគឺវាងាយស្រួលអត់ធ្វើពិបាកអញ្ចឹងសម្រាប់ការតឡើងទូគឺមានប៉ុណ្ណឹងអត់ពិបាកទេអ្នកទាំងអស់គ្នាមើលអត់យល់អាចសារឡើងវិញម្ដង សម្រាប់ថ្នាំគឺងាយស្រួលប្រើទេអានេះគឺស្រទាប់ផ្កាយើងយកដាក់នៅក្នុងពងប្រហុយផ្សែងហ្នឹងដាក់4 10ស្រទាប់ទៅលាយជាមួយនឹងទឹកក្រអូបនេះ3 4តំណក់ទៅវានឹងក្រអូបไปហើយសម្រាប់នេះគឺថ្នាំនេះគេដាក់តែមកកញ្ចប់ទៅនៅក្នុងហ្នឹងតែយកលាយមួយអីផ្សេងទេបើលាយលាយមួយអាគ្រាប់នេះបាន2 3គ្រាប់ចឹងណាហើយសម្រាប់កញ្ចប់នេះគឺកញ្ចប់អំបិលសម្រាប់ខាត់ស្បែកហើយសម្រាប់ទឹកយើងដាក់នៅកន្លែងកណ្ដុះដែលខ្ញុំឆ្អល់ហ្នឹងទៅផឹកត្រឹមប៉ុណ្្នឹងគឺមកល្មមតែម្ដងយើងដោតដុយឲ្យហើយតមកយើងគ្របគម្របគម្របហ្នឹងយើងឃើញតម៉ែងនេះយើងរុញតម៉ែងនេះទៅខាងក្នុងធ្វើមិនក៏ដោយឲ្យចូលទៅខាងក្នុងអស់ចឹងណាហើយកន្លែងនេះប៊ូតុងបិទបើកកន្លែងនាទី45នេះបានន័យថានាទីរបស់វាលួតអស់គឺនឹងបិទឡើងលេខ1ដល់លេខ9នេះបានន័យថាគឺជាសម្ពាធអាហ្នឹងគឺសម្ពាធរបស់វាអញ្ចឹងអ្នកទាំងអស់គ្នាបើកដល់9ទៅដល់ពេលចិត្តចូលស្ពងយើងដាក់ត្រឹម6ទៅបានហើយហើយនាទីនេះយើងអាចកំណត់បានដល់60ជាងឬក៏10ជាង20ជាងអីបានអញ្ចឹងណាហើយដល់ពេលចូលស្ពងអ្នកទាំងអស់គ្នាដាក់ត្រឹម10នាទីទៅដល់ពេលវាចប់នាទីវាបិទ auto តែម្ដង។